អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះដែរខ្ញុំមក review តទៅពី website ទៀតហើយអូខេហ្នឹងហើយគឺមួយរយៈហ្នឹងគឺ website រហូតហើយដោយសារតែយើងអត់ទាន់មានកម្មវិធីដែលមានថ្មីថ្មីអញ្ចឹងណាដែលអាចរកលុយបានអញ្ចឹងណាអូខេយើងអាចរកលុយតាម website បានគឺវាងាយស្រួលទេយើងអត់សូវហត់ហ្មងទេអូខេគាត់ចោះឈ្មោះទុកចោលទៅគឺយើងអាចទទួលបានលុយ free free ពី website អូខេខ្ញុំថ្ងៃនេះគឺមាន website ល្អមែនទែនគឺ website នេះគឺឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹង free ចំនួនរហូតដល់2លាន CR អូខេគឺច្រើនមែនទែនហ្នឹងហើយគឺ website គឺ website ថ្មីអត់ទាន់ប្រូប្រូណាគាត់មក revenue តាក់ទងពី website មិនហ្នឹងហើយអញ្ចឹង channel ខ្ញុំបាន revenue តាក់ទងអំពី website មួយនឹងដូចជាមុនគេអញ្ចឹងណាតែមិនមែនមុនគេតែនៅក្នុង website ហ្នឹងគឺមានចំនួនមនុស្សលេងច្រើនមែនទែនពុកម៉ែបងប្អូនទាំងគ្នារហូតដល់ប្រហែលនៅក្នុងកឡោនេះហ្នឹងហើយអញ្ចឹងតោះឥឡូវកុំឲ្យខាតពេលយូរពុកម៉ែបងប្អូនទាំងគ្នាចុចនៅខាងក្រោមនេះ subscription របស់ខ្ញុំខ្ញុំដាក់ link ដើម្បីឲ្យចុះឈ្មោះបងប្អូនអូខេហ្នឹងហើយឥឡូវចុចចូលឡើងមកខបាយត្រីងារលឹកធ្នើខ្ញុំតូបងចុចចូលឡើងលីងខាងក្រោមនឹងទៅគឺនឹងឃើញកន្លែងតម្រងបែបនេះអញ្ចឹងវាមែនតម្រងបែបនេះគឺពុកម៉ែបងប្អូនអត់ត្រូវចុចកន្លែងតម្រងមួយនេះមួយទៀតដើម្បីឲ្យវាលោតចេញជាតម្រងមួយនេះដើម្បីចុះឈ្មោះជាមួយនឹង website នេះណាហ្នឹងហើយគឺអាខាងលើដាក់ឈ្មោះដដាខាងទី2ហ្នឹងគឺ Gmail ទី3គឺ password ហើយទី4ហ្នឹងគឺ password ដូចនឹងអាទី3កន្លោនទី3នេះដែរអញ្ចឹងវាក៏ apply ត្រង់នេះបន្តិចអាទី5នេះគឺលេង website មួយហ្នឹងគឺអត់ដាក់នេះទេអត់ដាក់លេខ code payer ទេគឺកន្លែងនេះបញ្ជាក់បានន័យថាពុកម៉ែបងប្អូនទាំងគ្នានៅកន្លែងណាដាក់នៅកន្លែងហ្នឹងទៅអូខេដាក់ភូមិដាក់ភូមិកំណើតឬក៏ដូចជានៅភ្នំពេញនៅបាត់ដំបងនៅសៀមរាបអីបានដាក់កន្លែងហ្នឹងទៅដាក់កន្លែងហ្នឹងគឺដាក់ឈ្មោះភូមិរបស់យើងទៅអូខេហើយខាងក្រោមអូ complete គ្រីសកន្លែងកឡោនទូចនេះមួយផងហើយនេះគឺឃើញលេខកន្លែងនេះមិនអញ្ចឹងយកដាក់នឹងកឡោននេះទាំងអស់ទៅឥឡូវឆ្នោតខាងក្រោមគ្រីសកឡោននេះអញ្ចឹងយកដាក់កន្លែងហ្នឹងហើយចុចពាក្យនេះទៅគឺអូខេហើយអញ្ចឹងនៅពេលអូខេហើយគឺពុកម៉ែបងប្អូនទាំងគ្នាយក Gmail យក password ដែលពុកម៉ែបងប្អូនទាំងគ្នាដាក់ក្នុងកឡោនហ្នឹងណាអញ្ចឹងយកមកចុះឈ្មោះចូលទៅក្នុង website មិញហ្នឹងដើម្បីអាចលេងបានអូខេគឺនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះចូលភ្លាមគឺវា free រហូតដល់2លាន CR ភ្លាមអូខេសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងទីងទីងនុយទីងនុយដើម្បីទៅស្ទូចត្រីទាំងអស់គ្នាអូខេឥឡូវចាំតិចទៅដោយសារសវាយខ្ញុំ slow អញ្ចឹងវាអត់ងាយចាញ់ឲ្យហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នានៅពេលចុះឈ្មោះហើយគឺវាលោតតម្រងបែបនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាយក Gmail យក password ពុកម៉ែបងប្អូនទាំងគ្នាហ្នឹងខ្ញុំដាក់ឡើងនេះមកហើយចុចពាក្យឡើងដែលអាបន្ទាត់ខ្លីនឹងម្ដងមកគឺពុកម៉ែបងប្អូនទាំងគ្នាច្បាស់ជាចូលទៅក្នុងកម្មយេត
ចូលទៅក្នុង website មានហ្នឹងហើយអូខេណៃងាយស្រួលទេហើយយើងអាចរកលុយបានយ៉ាងលឿនទៀតផងដោយសារជាមួយនឹង website មានហ្នឹងវា free ច្រើនមែនទែនជាមួយ website មានហ្នឹងខ្ញុំទំឃើញ website មានហ្នឹងដែលអាច free រហូតដល់2លានកាក់ជាងដែលខ្ញុំអាចទិញ level បានពុះពុះក្នុង1ម៉ោងរកបានចូលចិត្តមក10000 CO សំទោវារហូតដល់1000 CO អញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនអ្នកនរចូលទៅក្នុង website មានហ្នឹងហើយគឺពុកម៉ែបងប្អូនអ្នកនរសូមទាញមើលចេះមកហើយចុច clone ទី2មកដើម្បីទៅទិញនុយហ្នឹងហើយចាំតិចដីសាតើសេវាវា slow តិចអញ្ចឹងសូមអធិស្ឋានផងនេះគឺនៅពេលដែលពុកម៉ែបងប្អូនបងប្អូនចុចនៅកន្លែងទី2ដែលខ្ញុំប្រាប់នៅកន្លែងនេះហ្នឹងគឺលោតទម្រង់បែបហ្នឹងហើយបានន័យថាយើងទិញមនុស្សដែលដើម្បីយកទៅ stick tray អញ្ចឹងណាអូខេអញ្ចឹងគឺវា free ច្រើនមែនទែនខ្ញុំទិញបាន level ចុងមកអស់ហ្នឹងគឺបាន1ហើយlevel ទី2ហ្នឹងខ្ញុំទិញបាន3ហើយ level ទី3ហ្នឹងខ្ញុំទិញបាន2ហើយ level ទី2ហ្នឹងខ្ញុំទិញបាន1គឺខ្ញុំទិញបានច្រើនមែនទែនអញ្ចឹងពុកម៉ែបងប្អូនបងប្អូនចង់ដឹងថាយើងរកបានប៉ុន្មានរកបានប៉ុន្មានយើងចុចកន្លែងទី3វិញចុចកន្លែងមានលេខហ្នឹងគឺយើងចុចទៅដើម្បីមើលថានិយាយទៅវារកយើងបានប៉ុន្មានព្រោះខ្ញុំទៅចោះឈ្មោះជាមួយ website នោះដែរព្រោះខ្ញុំទុំឃើញអញ្ចឹងណាទុំឃើញអញ្ចឹងខ្ញុំចោះឈ្មោះហើយអញ្ចឹងខ្ញុំមក revenue តតងចង់មកប្រាប់ពុកម៉ែបងប្អូនទាំងគ្នាឲ្យដឹងពី website មាននឹងដើម្បីរកលុយ free free ជាមួយ website មាននឹងបានយ៉ាងងាយស្រួលអញ្ចឹងណាឥឡូវចាំតិចទៅអូខេឥឡូវខ្ញុំបានឃើញហើយនេះគឺវារកបាននេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នានៅពេលដែលឃើញបន្ទុកនៅកន្លែងហ្នឹងដែលវារកបានហើយគឺយើងអាចចុចនៅកន្លែងនេះដើម្បីទទួលយកបន្ទុកហើយនៅកន្លែងទី4យើងយកទៅលក់យើងយកបន្ទុកដែលវាស្ទុចត្រីហ្នឹងបានអញ្ចឹងយើងយកទៅលក់ឡើយចាំតិចទៅវាសារស្វា slow មែនទែននិយាយទៅគឺបាក់តិចហើយសម្រាប់ពុកម៉ែបងប្អូនអ្នកនមានការចាំយូរអញ្ចឹងណាអញ្ចឹងខ្ញុំគូរឿងយូរដែរអញ្ចឹងតែអត់បញ្ហាទេសំខាន់ឲ្យពុកម៉ែបងប្អូនទាំងគ្នាចង់រកលុយជាមួយនឹង website ដែល free ច្រើនអញ្ចឹងគឺអត់បញ្ហាហ្នឹងហើយនៅពេលពុកម៉ែបងប្អូនទាំងគ្នាចុច clone នេះហើយគឺពុកនេះចុច clone ដែលទី4ហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងគ្នាច្បាស់ជាប្រមូលផលគឺវារត់ចូលមកកន្លែងនឹងទាំងអស់ហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុច clone នេះលក់ដើម្បីលក់ទាំងអស់ដល់អស់នៅពេលដែលលក់ហើយគឺវានឹងរត់ចោលកន្លែងលុយសម្រាប់ទិញនុយស្ទូចហ្នឹងហើយលុយរបស់យើងសម្រាប់ដកហ្នឹងអូខេគឺ website នេះគឺងាយស្រួលលេងទេគឺវាមានតែប៉ុណ្្នឹងក៏អត់មានច្រើនដែរអញ្ចឹងខ្ញុំមក revenue ដែលតាក់ទងពីការរកលុយ free ទេខ្ញុំអត់បានប្រាប់ពីរបៀបដែលដាក់លុយចូលជាមួយនឹង website ហ្នឹងឯងអញ្ចឹងបើសិនជាខ្ញុំដកលុយបានខ្ញុំនឹង
នឹង revenue តទៅពីការដកលុយដោយសារតែខ្ញុំគ្រាន់ដកលុយបានដោយសារតែយើងអត់មានដាក់លុយចូលទៅក្នុង website មួយនឹងអញ្ចឹងណាយើងនឹងរើ free ជាមួយ website នឹងទេអញ្ចឹងយើងអត់មានត្រូវដាក់ទុនឬក៏ខាតបង់អីទៅលើ website ណាមួយទេបើសិនជាចង់ដាក់លុយក៏បានដែរនឹងជាការខុសទទួលខុសទៅលើខ្លួនឯងអញ្ចឹងណាហ្នឹងហើយអញ្ចឹងអូខេខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងកុំភ្លេចជួយ like ហើយនិង subscribe អ្នកមួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយ